សម្ដេចតេជោហ៊ុនសែនល្បែងគំរាមដែលនាំដល់ការខាតបង់ខ្លួនឯងអ្នកដែលស្លាប់គឺក្រុមហ៊ុន PTT កម្ពុជាមិនស្លាប់ដោយសារមិននាំប្រេងពីថៃមកនោះទេថ្ងៃនេះឃើញបកប្រឆាំងថៃមួយជូនយោបល់ទៅរាជរដ្ឋាភិបាលថៃថាឲ្យឈប់លក់ប្រេងឲ្យកម្ពុជាដែលនឹងធ្វើឲ្យកម្ពុជាចុះចាញ់យើងសូមបញ្ជាក់ទៅអ្នកវិញថាយើងមិនស្លាប់ដោយសារមិននាំប្រេងពីថៃមកនោះទេប៉ុន្តែអ្នកដែលស្លាប់គឺក្រុមហ៊ុន PTT របស់ថៃទៅវិញទេតើអ្នកចង់ឲ្យក្រុមហ៊ុនថៃ PTT ស្លាប់មែនទេបើចង់សូមឲ្យអ្នកធ្វើតាមបំណងចុះសម្រាប់កម្ពុជាបានត្រៀមខ្លួនរួចរាល់ដើម្បីដោះស្រាយស្ថានភាពដែលពួកអ្នកគំរាមរួចហើយអ៊ីនធឺណិតអគ្គិសនីពលករនឹងពេលនេះល្បែងប្រេងធ្វើជាអាវុធប្រឆាំងយើងទៀតបញ្ហាពលករពេលមុនពួកអ្នកមើលងាយនឹងរើសអើងពលករខ្មែរនឹងយកពលករធ្វើជាចំណាប់ខ្មាំងផងនឹងគំរាមយើងផងតែពេលដែលយើងប្រកាសទទួលយកពលករពេលនេះពួកអ្នកបែរជាចេះយកចិត្តនិងលួងលោមពលករព្រោះបើពលករខ្មែរចាត់ចេញរោងចក្រកសិដ្ឋានក្រុមហ៊ុនការដ្ឋានសំណង់មួយចំនួនអាចត្រូវបិទទ្វារព្រោះខ្វះកម្លាំងពលកម្មបើពួកអ្នកក្លាហានសូមពួកអ្នកបន់ទិញពលករខ្មែរសាកល្បងមើលតើវាប៉ះពាល់សេដ្ឋកិច្ចថៃខ្លះទេប្រេងក៏ដូចគ្នាសូមសាកល្បងមើលចុះតែគួរសួរក្រុមហ៊ុនថៃ PTT ជាមុនសិនព្រោះក្រែងវាងាប់ក្រុមហ៊ុនថៃដែលកំពុងមានស្ថានីយ៍លក់ប្រេងនៅកម្ពុជាឬក៏ត្រូវឲ្យក្រុមហ៊ុនប្រេងរបស់ថៃទៅទិញប្រេងពីប្រទេសផ្សេងមកលក់នៅកម្ពុជាក្នុងនាមជាប្រធានគណបក្សខ្ញុំសូមផ្ដល់យោបល់ជូនរាជរដ្ឋាភិបាលពិចារណានិងម្ចាស់ការជាមុនដោយបង្វែរការទិញទំនិញពីប្រទេសថៃដើម្បីកុំឲ្យគេមានហេតុផលគំរាមយើងតទៅទៀតនឹងចំពោះមុខប្រសិនច្រកទ្វារព្រំដែនមិនទាន់កែសម្រួលឲ្យដូចដើមវិញកម្ពុជាគោលផ្អាកការនាំចូលគ្រឿងកំប៉ុងគ្រប់ប្រភេទតាំងពីគ្រឿងស្រវឹងភេសជ្ជៈបើកម្លាំងគ្រប់ប្រភេទរហូតដល់ត្រីខកំប៉ុងឬសាច់កំប៉ុងគ្រប់ប្រភេទជំនួសដោយប្រើផលិតផលក្នុងស្រុកឬផលិតផលនាំចូលពីប្រទេសផ្សេងក្រៅពីប្រទេសថៃប្រជាជនកម្ពុជាយើងគួរសម្លឹងមើលឲ្យឆ្ងាយលើសពីព្រំដែនកម្ពុជានិងលើសពីឆ្នាំ2030